កណ្ដាលយើងទុកធំហើយរយៈពេលយូរគឺវាខាំជាប់ទៅផ្នែកខាងកណ្ដាលនៃកញ្ចក់ភ្នែកទៀតអញ្ចឹងនៅពេលដែលយើងបកហើយគឺបន្សល់ទុកនៅសន្លាក់កញ្ចក់ភ្នែកពេលហ្នឹងអ្នកជំងឺគឺមានគេហៅថាភាពសម្បាំងក្រោយនៅក្រោយពីបកដដែលឱកាសនៅក្នុងឱកាសមុនយើងបានលើកឡើងអំពីបញ្ហាជំងឺភ្នែកឡើងបាយដែលឡែកសម្រាប់បញ្ហាមួយទៀតពាក់ព័ន្ធទៅនឹងបញ្ហាសុខភាពភ្នែកនេះគឺជំងឺកន្ទុយថ្មែនដែលជាក្តីបារម្ភមួយដែរសម្រាប់មនុស្សទូទៅដែលមានការអញ្ជើញចូលរួមជាថ្មីម្ដងទៀតពីសំណាក់លោកស្រីវិជ្ជាបណ្ឌិតវណ្ធាសូលីកាដែលជាវិជ្ជាបណ្ឌិតឯកទេសជំងឺភ្នែកនៃមន្ទីរពេទ្យបង្អែកជ័យជំនះយើងចង់ដឹងឲ្យកាន់តែច្បាស់បន្ថែមទៀតសូមអនុញ្ញាតជួបជាមួយនឹងលោកស្រីវិជ្ជាបណ្ឌិតដូចតទៅចា៎ជម្រាបសួរជាថ្មីម្ដងទៀតលោកស្រីវិជ្ជាបណ្ឌិតសម្រាប់ការចូលរួមនៅក្នុងខែនេះយើងនៅតែផ្ដោតទៅលើបញ្ហាជំងឺភ្នែកប៉ុន្តែយើងផ្ដោតទៅលើជំងឺកន្ទុយថ្លែនវិញម្ដងពាក្យថាជំងឺកន្ទុយថ្លែនប្រហែលជាទស្សនិកជនជាពិសេសប្រជាពលរដ្ឋដែលមានវ័យចំណាស់គាត់បានដឹងហើយក៏ជួបប្រទះដែរប៉ុន្តែនេះខ្ញុំជឿជាក់ថាប្រជាពលរដ្ឋមួយចំនួនក៏មិនបានដឹងអំពីបញ្ហានេះដែរថាតើជំងឺកន្ទុយថ្លែននោះជាអ្វីដែរចា៎អរគុណសម្រាប់សំណួរនេះចំពោះភ្នែកដុះកន្ទុយថ្លែនបើយើងនិយាយទៅគឺពាក់ព័ន្ធទៅនឹងការដុះនៃដុំសាច់នៃភ្នែកសរបស់ភ្នែកជាមួយនឹងសរសៃឈាមមកលើកញ្ចក់ភ្នែករបស់យើងចាធម្មតាភ្នែករបស់យើងគឺមានសភាពថ្លាមានភ្នែកសធម្មតាជុំវិញចេះកញ្ចក់ភ្នែករបស់យើងអត់មានអីនៅលើហ្នឹងទេប៉ុន្តែចំពោះភ្នែកដែលមានកន្ទុយថ្លែនគឺមានដុំសាច់ដុះមកលើកញ្ចក់ភ្នែករបស់យើងដែលរួមជាមួយនឹងសរសៃឈាមប៉ុន្តែកុំច្រឡំថាការដុះសាច់នេះគឺជាប្រភេទសាច់កាចគឺជាភ្នែកសនៃភ្នែករបស់យើងឯងចាចាវាអាចមានការបែងចែកខុសគ្នាបែបណាចាត្រង់ចំណុចថាវាជាប្រភេទសាច់កាចនិងសាច់ស្លូតនោះចំពោះយើងអាចនិយាយរួមទៅដើម្បីឲ្យដឹងថាវាជាសាច់កាចឬក៏សាច់ស្លូតគឺគាត់ត្រូវមកជួបជាមួយគ្រូពេទ្យចាចំពោះគ្រូពេទ្យភ្នែកហ្នឹងទៅយើងធ្វើការពិនិត្យឲ្យគាត់គឺសភាពកន្ទុយថ្លែនដែលធម្មតាមិនមែនជាសាច់កាចគឺយើងមើលទៅឃើញមានជាសាច់មួយដុះមករាងជា3ជ្រុងចាហើយជ្រុងដែលវែងហ្នឹងគឺវាលយមកលើកញ្ចក់ភ្នែកហើយយើងអត់មានឃើញជាកោសិកាដុំកពិចកពកអីផ្សេងទៀតទេគឺយើងអាចសួរចាគឺវាsmooth គឺវាដុះមករលោងនៅលើកញ្ចក់ភ្នែកតែម្ដងហើយបើសិនជាសាច់កាចពេលខ្លះយើងអាចឆ្លំដែរប៉ុន្តែគឺយើងអាចបែងចែកច្បាស់ហ្មងចំពោះគ្រូពេទ្យដែលគាត់មានជំនាញចាមានជំនាញគឺគាត់មើលទៅដឹងតែម្ដងថាវាជាកន្ទុយថ្លែនប៉ុន្តែករណីមានសាច់នៅលើភ្នែកក៏ជាប្រភេទសាច់កាចដែរវាមិនមែនទម្រង់អញ្ចឹងទេគឺវាអាចជាដុំសនៅលើកញ្ចក់ភ្នែកដូចគ្នាប៉ុន្តែសំខាន់របស់វាគឺអត់មានរាងស្មើសាច់រលោងអញ្ចឹងគឺវាមានជាដុំអាចកពិចកពកមានសរសៃឈាមធំធំមកគឺជាសរសៃឈាមមួយដើម្បីចិញ្ចឹមសាច់មហារីកហ្នឹងហើយយើងអាចសួរប្រវត្តិគាត់ទៅគាត់ធ្លាប់មានបញ្ហានឹងពីមុនទូចហើយចាវាលូតមកធំលឿនចាហើយលក្ខណៈរបស់វានិយាយរួមទៅគឺបែងចែកខុសគ្នាចាហើយនៅពេលដែលយើងសង្ស័យថាវាជាសាច់កាចគឺយើងត្រូវការកាត់វាឬក៏ច្រឹបវាយកទៅពិនិត្យមើលចាពិនិត្យធ្វើរោគវិនិច្ឆ័យថាសាច់នឹងជាសាច់កាចឬក៏ស្លូតចាចំពោះមូលហេតុវិញមានកត្តាអ្វីខ្លះដែលនាំឲ្យកើតមានជំងឺដោះកន្ទុយថ្លែននោះវាអាចជាកត្តាធម្មជាតិដូចជាជំងឺភ្នែកឡើងបាយដែរឬក៏យ៉ាងម៉េចចំពោះកត្តាផ្សេងទៀតដែលធ្វើឲ្យយើងងាយនឹងដោះកន្ទុយថ្លែនគឺទីមួយអ្នកជំងឺអាសារលាកភ្នែកគាត់បានព្យាបាលបានត្រឹមត្រូវគាត់រលាកភ្នែកគាត់ប្រើថ្នាំអត់បានត្រឹមត្រូវភ្នែករបស់គាត់អត់មានថាធូរស្រាលរលាកអញ្ចឹងភ្នែក
ស្ដាងរបស់ភ្នែករបស់គាត់ហ្នឹងក៏វាងាយនឹងខូចខាតអញ្ចឹងក៏ជាកត្តាប្រឈមឲ្យគាត់ដោះជាកតុយថ្លែងដែរហើយកត្តាមួយទៀតគឺការប៉ះជាមួយនឹងខ្យល់ខ្យល់ជាដូចជាខ្យល់ឬក៏ធូលីដីតែដែរខ្យល់លីធូលីដីអត់ទេមិននេះពេលខ្លះគាត់អាសាប៉ះជាមួយពលឺថ្ងៃពេលខ្លះគាត់អាសាត្រូវនឹងខ្យល់ដូចថាគាត់ឈឺតាត់ពាក់បែនតែអញ្ចឹងខ្យល់នឹងបុកចំភ្នែកគាត់រាល់ពេលគាត់បើកបងហើយធូលីដីផងកណាមានធូលីដីចូលភ្នែកមិនមែនធូលីដីធ្វើឲ្យឡើងកតុយថ្លែងនេះគឺធូលីដីចូលទៅធ្វើឲ្យគាត់រមាស់អញ្ចឹងគាត់ញីកណាគាត់ញីញីធ្វើឲ្យកោសិកាភ្នែករបស់យើងភ្នាសស្ដាងរបស់យើងហ្នឹងវាមានការប៉ះពាល់អញ្ចឹងក៏វាជាវាមិនមែនថាធ្វើឲ្យកើតទេប៉ុន្តែធ្វើឲ្យអ្នកហ្នឹងងាយនឹងប្រឈមកើតដែរចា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 សម្រាប់វ័យវិញតើជំងឺដោះកន្ទុយថ្លៃនេះភាគច្រើនកើតទៅលើមនុស្សវ័យណាដែរចំពោះវ័យវិញគឺអ្នកដែលដោះកន្ទុយថ្លៃជាទូទៅយើងសង្កេតឃើញចាប់ពីអាយុ30ទៅ40ឆ្នាំឡើងទៅចាចាអញ្ចឹងប្រឈមខ្លាំងពី30ទៅ40ឆ្នាំបើចំពោះប្រទេសអភិវឌ្ឍន៍វិញគឺយើងឃើញរៀងវ័យចំណាស់ប៉ុន្តែដោយឡែកនៅប្រទេសកម្ពុជាយើងផ្ទាល់គឺមិនថាងចាប់ពី30 40ទេគឺយើងសង្កេតឃើញក៏ច្រើនដែរឥឡូវហ្នឹងដោយសារកត្តាអាកាសធាតុក្តៅឆក់ក្តៅមកថាគាត់អត់ដឹងពីវិធីការពារពន្លឺថ្ងៃគឺភាគច្រើនអាយុ20 22 23ហ្នឹងនិយាយទៅគ្រប់វ័យហ្មងចាស់ក្មេងមានដូចគ្នាចាស់ចាស់ចាស់តែប៉ុន្តែលោកស្រីវិជ្ជាមណ្ឌិតបានជម្រាបជូនខ្លះខ្លះឲ្យពាក់ព័ន្ធទៅនឹងរោគសញ្ញាប៉ុន្តែចង់ឲ្យបញ្ជាក់លម្អិតបន្ថែមទៀតថាតើមុននឹងឈានទៅដល់កើតនៅប្រភេទជំងឺដោះកន្ទុយថ្លៃនេះវាអាចចេញជារោគសញ្ញាអ្វីខ្លះបានដែរទេសម្រាប់អ្នកជំងឺដែលគាត់អាចងាយស្រួលដឹងភ្លាមភ្លាមហើយក៏ទទួលបានការព្យាបាលភ្លាមភ្លាមនោះចាចាចំពោះរោគសញ្ញារបស់ផ្នែកដោះកន្ទុយថ្លៃគឺអភិបាលក្នុងការធ្វើរោគវិនិច្ឆ័យគឺអ្នកជំងឺគាត់អាចសម្គាល់ដោយខ្លួនឯងបានដោយគាត់ធម្មតាគាត់មើលកញ្ចក់ឬក៏អីទៅគាត់ឃើញមានដុំសាច់មួយនៅលើកញ្ចក់ភ្នែកអញ្ចឹងគាត់មានការបារម្ភគាត់គិតថាជាដុំអីតំពិតដុំសាច់ហ្នឹងគឺជាដុំសាច់កតុយថ្លៃនឹងឯងហើយសញ្ញាផ្សេងទៀតដែលគាត់ភាគច្រើនមានគឺអាសាលកម្មអាសាលមាស់ភ្នែកពេលខ្លះឡើងក្រហមហើយហៀរទឹកភ្នែកហើយនឹងចាញ់ពលើចាចាហើយចំពោះគ្រូពេទ្យវិញគាត់អាចសង្កេតឃើញភ្នែកដោះកន្ទុយថ្លៃហ្នឹងពេលដែលគាត់ផលិតទៅឃើញជាដុំសាច់ដែលដោះមកលើកញ្ចក់ភ្នែកហ្នឹងមានរាងជាត្រីកោណ3ជ្រុងហើយលយសាច់ទៅលើសាច់ដែលដោះហ្នឹងលយទៅលើកញ្ចក់ភ្នែកដោយជាមួយនឹងសរសៃឈាមទូចទូចវាអាចនឹងដោះក្របសរសៃភ្នែកឬក៏យ៉ាងណាការដោះរបស់កន្ទុយថ្លៃហ្នឹងគឺវាមានលក្ខណៈផ្សេងផ្សេងគ្នាបើសិនបើកតុយថ្លៃនឹងដោះមកដំបងកម្រិតដំបងគឺវាមានលក្ខណៈទូចបើន័យថាវាអត់តាន់អាសាច់ដែលដោះនេះនឹងគឺវាអត់តាន់ដោះមកលើចាស់ភ្លាមទេហើយថាវាមានទម្រង់ទូចវាអាចដោះលើតែបន្តិចចាស់ចាស់លយមកនៅលើកញ្ចក់ភ្នែកយើងទូចឬក៏ធំតាមជាក់ស្ដែងបើសិនជាគាត់កតុយថ្លៃនឹងបើសិនជាវាដោះធំដល់កូនក្រមុំរបស់យើងបើន័យថាអ្នកជំងឺនឹងចាប់ផ្ដើមពាក់ព័ន្ធនឹងបើថាកំហើញគាត់ធ្លាក់ចុះហើយប្របាក់មើលបើថាមានអីមួយបាំងបើសិនជាប៉ះតិចតួចបើថាគាត់មើលទៅមានអីបាំងតិចតួចតាមហ្នឹងតែមានការឈឺចាប់ដែរទេលោកស្រីមានចាប់ទៅថ្លែងមិនមែនតែនទៅគឺអត់មានការឈឺចាប់ទេគ្រាន់តែរៀងបើកភ្នែកទៅទៅខាននៃការមើលឃើញរបស់យើងចាប៉ុន្តែករណីមានអីចូលមានដីចូលធ្វើឲ្យកកិតលើកតុយថ្លែងយើងញីទៅគឺឲ្យវាធ្វើឲ្យអាសាច់កតុយថ្លែងហ្នឹងវាអលៀកវាហើមពេលហ្នឹងអាចធ្វើឲ្យឈឺចាចាអញ្ចឹងតម្លៃពាក់ព័ន្ធទៅនឹងផលប៉ះពាល់វិញលោកស្រីបញ្ចាំរដ្ឋបានលើកឡើងថាវាអត់មានផ្ដល់ការជួយចាំទេប៉ុន្តែវានៅក្នុងករណីថា
ប្រភេទសាច់ដែលដោះនៅជាប់នឹងកញ្ចក់ភ្នែករបស់យើងហើយមានធូលីចូលមកយើងញីយើងអាចនឹងធ្វើឲ្យរលាកអីជាដើមនោះប៉ុន្តែពាក់ព័ន្ធទៅនឹងការព្យាបាលវិញលោកស្រីវិជ្ជាមរិតវាអាចនឹងវាសរៀងទៅនឹងជំងឺភ្នែកដងបាយដែលលោកស្រីវិជ្ជាមរិតបានលើកឡើងពីឱកាសមុនដែរទេចាអាចព្យាបាលបានតាមរយៈអីខ្លះដែរចំពោះការព្យាបាលផ្នែកដោះកន្ទុយថ្លែនគឺការព្យាបាលរបស់វាទៅតាមទំហំនៃកន្ទុយថ្លែនបើសិនជាការដោះកន្ទុយថ្លែននឹងវាមានលក្ខណៈទូចទូចមិនទាន់ក្របទៅលើកញ្ចក់ភ្នែកបានធំទេបានថាវាដោះមកលយលើកញ្ចក់ភ្នែកទូចគឺយើងមិនធ្វើការវះកាត់អីទេគឺយើងអាចឲ្យគាត់ជាថ្នាំបន្តក់ដើម្បីឲ្យសម្រួលការរមាស់រកម្មភ្នែករបស់គាត់ហើយយើងធ្វើការណាត់ជួបហើយយើងអាចបញ្យលគាត់ថាប៉ះសិនបើកន្ទុយថ្លែនរបស់គាត់ដោះធំជាងនឹងធំជាងនឹងឬក៏ធ្វើដោះធំដូចករណីនេះអីហ្នឹងវារៀងធំខ្លាំងហ្នឹងនេះបានន័យថាយើងត្រូវការវះកាត់ចាស់វាចង់ក្របប្រសិទ្ធភ្នែកទៅហើយពួកអីថ្នាំហ្នឹងมันអាចជួយឲ្យវារួញទៅវិញរួញទៅវិញគាត់ថាជួយសម្រួលកុំឲ្យភ្នែកហ្នឹងរកម្មកុំឲ្យទឹះហេះចាប៉ុន្តែអាចតបតក់ថ្នាំហ្នឹងវាអាចនឹងពន្យាពេលថាវាថាកម្រិតមួយដែលវានៅតូចវានៅតូចនឹងរហូតឬក៏យ៉ាងម៉េចឬក៏ឲ្យតែកន្ទុយថ្លែងវាដោះមកហើយវាទៅតែវិវត្តខ្លួនធំដើម្បីបាំងប្រសិទ្ធភ្នែកនិយាយដដែលដដែលគឺភ្នែកដែលដោះកន្ទុយថ្លែងគឺបើយើងនិយាយពីរឿងថ្នាំបន្តក់គឺមិនមែនបន្តក់ឲ្យវារួញទៅវិញទេគឺអត់មានថ្នាំណាបន្តក់ឲ្យកន្ទុយថ្លែងដែលធំឲ្យរួញទៅវិញទេកត្តាដែលជួយឲ្យកន្ទុយថ្លែងនឹងរួញមិនរួញទេបានថាបាត់ទៅតែថាតបការវិវត្តរបស់វាកុំឲ្យធំលឿនបានន័យថាយើងការពារពលឺថ្ងៃចាហើយថ្នាំដែលយើងបន្តក់នឹងគឺគ្រាន់តែបន្តក់ដូចករណីគាត់មានកន្ទុយថ្លែងហើយគាត់រមាស់គាត់មានអាលៀកហើមឈឺអញ្ចឹងយើងអាចផ្ដល់ជាថ្នាំព្យាបាលអាលៀកភ្នែករបស់គាត់នឹងអាលៀកកន្ទុយថ្លែងហ្នឹងអញ្ចឹងការអាលៀកយើងឲ្យថ្នាំទៅវាបាត់អាលៀកហើយវាបាត់ហើមវាយើងលែងរមាស់អញ្ចឹងក៏គាត់អត់ធ្វើការញីអញ្ចឹងកន្ទុយថ្លែងរបស់គាត់នឹងអាចវិវត្តទៅយឺតវាទឹកវាវិវត្តទៅមុខមិនប៉ុន្តែវាយឺតប៉ុន្តែកន្ទុយថ្លែងហ្នឹងបើសិនជាទៅមុខទៀតត្រូវតែការវះកាត់ចាត្រូវការវះកាត់ចាចាចំពោះកន្ទុយថ្លែងហ្នឹងគឺបើសិនជាវាវិវត្តទៅមុខធំគឺយើងត្រូវតែវះកាត់យកវាចេញពួកអីបើសិនជាយើងអត់វះកាត់តាន់ពេលវេលាទេកន្ទុយថ្លែងនឹងដោះមកគ្របលើកញ្ចក់ភ្នែករបស់យើងមកដល់កូនក្រមុំកាលណាមកដល់កូនក្រមុំបានន័យថាក្រោយពីយើងបកមកគឺវាបន្សល់ទុកនៅសម្លាក់បានន័យថាសម្លាក់លើកញ្ចក់ភ្នែកអញ្ចឹងអ្នកជំងឺនៅតែស្រវាំងបានន័យថាមានអវ័យដូចជាបាំងពីមុខព្រៀលព្រៀលឧទាហរណ៍ដូចស្បែកយើងអញ្ចឹងមានតបៅកណាតបៅនឹងជាទៅរបូតក្រមចេញចាអញ្ចឹងប្រកាសជាបន្សល់នៅស្នាមសម្លាក់ហ្នឹងអញ្ចឹងកញ្ចក់ភ្នែកយើងដូចគ្នាកណាបើសិនជាកន្ទុយថ្លែងនឹងទូចពេលខ្លះធ្វើការបកចេញគឺវាអត់មានការគេហៅបន្សល់ទុកស្នាមសម្លាក់អីទេព្រោះអីវាដោះតែនៅពីលើសតពផ្នែកខាងក្រៅនៃកញ្ចក់ភ្នែកប៉ុន្តែកណាយើងទុកធំហើយរយៈពេលយូរគឺវាខំជាប់ទៅផ្នែកខាងកណ្ដាលនៃកញ្ចក់ភ្នែកទៀតអញ្ចឹងនៅពេលដែលយើងបកហើយគឺបន្សល់ទុកនៅសន្លាក់កញ្ចក់ភ្នែកពេលហ្នឹងអ្នកជំងឺគឺមានគេហៅថាភាពសបាំងក្រោយនឹកក្រោយពីបកតដែរចា៎អញ្ចឹងមានន័យថាជំងឺដោះកន្ទុយថ្លែងនេះបើទោះបីជាវះកាត់យ៉ាងណាក៏ដោយប៉ុន្តែវានៅក្នុងកម្រិតខុសៗគ្នាបើសិនជាដុំកន្ទុយថ្លែងនេះវាធំវាអាចនឹងក្របទៅលើប្រភេទគេហៅថាសន្ទប់ចាចាសតួបកញ្ចក់ភ្នែកនេះវាក្រាស់វាអាចនឹងធ្វើឲ្យសបាំងដដែលចាបើនិយាយថាសម្លាក់ប៉ុន្តែវាជួយបាននៅក្នុងកម្រិតណាដែរចាការបកហ្នឹងការបកហ្នឹងបើយើងគិតមែនតែនទៅបើយើងគិតជាក់ស្ដែងដូចយើងមើលរូបនេះអញ្ចឹងកន្ទុយថ្លែងកាលណាវាដោះមកលើកូនក្រមុំរបស់យើងអញ្ចឹងគឺអ្នកជំងឺមើលអត់ឃើញទេពួកបាំងកន្ទុយថ្លែងក្រាស់មួយគឺមើលអត់ឃើញចាំបកហើយពេលដែលបកហើយយើងយកសាច់ចាញ់នឹងហើយគឺធ្វើឲ្យរបស់ហ្នឹង
ទៅជាថ្លាវិញប៉ុន្តែវាមានស្នាមមួយសម្លាក់ហ្នឹងប៉ុន្តែជាសម្លាក់មួយដែលថ្លាអញ្ចឹងធ្វើឲ្យអ្នកជំងឺអាចមើលឃើញប៉ុន្តែវាមិនច្បាស់វាមិនច្បាស់ដោយសារដូចជាមានស្នាមព្រីលៗនៅពីមុខចា៎វាជាសម្លាក់ស្ដើងចា៎ចា៎ចា៎អរគុណលោកស្រីបញ្ជាក់វិជ្ជាបណ្ឌិតពាក់ព័ន្ធទៅនឹងចំណុចសំខាន់សំខាន់ជាច្រើនពាក់ព័ន្ធទៅនឹងការបកនៅប្រភេទជំងឺដោះកន្ទុយថ្លែងដែលឡាយពាក់ព័ន្ធទៅនឹងវិធានការការពារវិញប្រហែលជាទស្សនវិជ្ជាចង់ដឹងខ្លាំងព្រោះវាអាចនឹងមានផលប៉ះពាល់ទៅដល់ការរស់នៅប្រចាំថ្ងៃរបស់គាត់បើសិនជាមានករណីជំងឺនេះកើតឡើងចំពោះភ្នែករបស់គាត់តើតើយើងអាចមានវិធានការទប់ស្កាត់ឲ្យបាត់ណាដែរដើម្បីកុំឲ្យប្រឈមកើតមានជំងឺដោះកន្ទុយថ្លែងនេះចា៎យើងអាចប្រឈមវាអូយើងអាចទប់ស្កាត់ការប្រឈមរបស់វាដែរចា៎ទី1គឺយើងនិយាយដូចការពារពន្លឺថ្ងៃបានន័យថាយើងពាក់វ៉ែនតាការពារពន្លឺថ្ងៃពន្លឺថ្ងៃហ្នឹងវាងាយធ្វើឲ្យយើងដោះកន្ទុយថ្លែងចាស់ទៅហើយអញ្ចឹងយើងពាក់វ៉ែនតាជាមធ្យោបាយមួយល្អណាការពារពន្លឺថ្ងៃហើយនិយាយរួមទៅវ៉ែនតាហ្នឹងប្រយោជន៍ច្រើនណាចាចាការពារដីការពារធូលីដីខ្យល់អីអញ្ចឹងអាហ្នឹងជាចំណុចចម្បងមួយទៀតករណីយើងមានគេហៅថារមាស់ភ្នែកក្រហមភ្នែកឬក៏គេហៅថារលាកភ្នែកហ្នឹងគឺយើងត្រូវធ្វើការព្យាបាលបានថាទៅជួបគ្រូពេទ្យឯកទេសភ្នែកដើម្បីធ្វើការព្យាបាលបានត្រឹមត្រូវដើម្បីកុំឲ្យភ្នែកគាត់ហ្នឹងវាបន្តរលាកដើម្បីជួយកាត់បន្ថយការដោះកន្ទុយថ្លែងដែរហើយរាល់បញ្ហាភ្នែកមិនថាកន្ទុយថ្លែងឬអីអញ្ចឹងកាលណាមានបញ្ហាអីមួយយើងគួរតែទៅជួបប្រចាំដិតឯកទេសភ្នែកចា៎សូមអរគុណលោកស្រីប្រចាំដិតដែលសារតែពេលវេលាយើងខ្លីប៉ុន្តែចង់ឲ្យលោកស្រីប្រចាំដិតមានជាសារអ្វីចុងក្រោយពាក់ព័ន្ធទៅនឹងបញ្ហាសុខភាពភ្នែកជូនដល់ទស្សនិកជនដែរចា៎ចា៎ចំពោះសារចុងក្រោយនេះខ្ញុំមានតាពាក្យខ្លះខ្លះដើម្បីបញ្ជាក់បន្ថែមដល់បងប្អូនទាំងអស់យើងដឹងហើយថាកន្ទុយថ្លែងគឺជាជំងឺមួយដែលមានដុះសាច់នៅលើកញ្ចក់ភ្នែកដែលជាសាច់មួយមិនមែនជាសាច់កាចេះអញ្ចឹងកុំយល់ច្រឡំនឹងធ្វើការផិតភ័យមិនហ៊ានទៅជួបពេទ្យគឺកាលណាយើងចង់ដឹងពីជំងឺនឹងច្បាស់ថាវាពិតជាកន្ទុយថ្លែងឬអត់គួរតែទៅជួបជាមួយវិជ្ជាជីវៈឯកទេសទៅចាគាត់នឹងបកស្រាយហើយនឹងពិនិត្យធ្វើរោគវិនិច្ឆ័យបានត្រឹមត្រូវអញ្ចឹងដើម្បីការពារផ្នែកកន្ទុយថ្លែងគឺយើងទី1ត្រូវពាក់វ៉ែនតាការពារការពារបានទាំងពន្លឺថ្ងៃផងបានទាំងខ្យល់និងបានធូលីដីទៀតអញ្ចឹងវាបានប្រយោជន៍រួមច្រើនហើយបើសិនជាមានកំទេចអីចូលឬក៏រមាស់ឬក៏រលាកភ្នែកហាមញីភ្នែកព្រោះការញីភ្នែកដដែលដែលលើភ្នែកយើងធ្វើឲ្យកោសិកានៅលើភ្នែកភ្នែកភ្នែករបស់យើងនឹងមានការកកិតអញ្ចឹងវាអាចធ្វើឲ្យយើងមានបញ្ហាច្រើនមិនមែនថាងាយនឹងដោះកន្ទុយថ្លែងនេះវាអាចញីទៅប៉ះលើកញ្ចក់ភ្នែកធ្វើឲ្យកញ្ចក់ភ្នែកមានការកកិតធ្វើឲ្យអាចគេហៅថាប៉ះពាល់ដល់កញ្ចក់ភ្នែកវាអាចធ្វើឲ្យកំបៅដល់កញ្ចក់ភ្នែកទៀតបើមានមេរោគចូលចាស់មានច្រើនទៀតអញ្ចឹងការញីមួយគឺវាមិនជាវិធីសាស្ត្រល្អទេអញ្ចឹងគួរតែកាត់បន្ថយការញីភ្នែកកាត់បន្ថយកម្ដៅខ្យល់និងធូលីដីនៅពេលដែលភ្នែកមានបញ្ហារំអ្វីមួយមិនថាឈឺឬក៏អីឲ្យតែមានសភាពមិនប្រក្រតីគួរតែទៅជួបជាមួយវិជ្ជាមន្ទីរឯកទេសភ្នែកដើម្បីឲ្យគាត់ពិនិត្យនិងធ្វើរោគវិនិច្ឆ័យបានត្រឹមត្រូវព្រោះបញ្ហាភ្នែករបស់យើងនិយាយមែនតើគឺសំខាន់ណាភ្នែករបស់យើងគឺសំខាន់ណាបើសិនជាភ្នែកយើងប៉ះពាល់កំហើញរបស់យើងធ្លាក់ចុះការងារប្រចាំថ្ងៃរបស់យើងគឺវាប៉ះពាល់ដែរឡើយអ្នកខ្លះគាត់អត់ទ្រលាប់អញ្ចឹងគាត់អាច
ពេលខ្លះគាត់បាក់ទឹកចិត្តគាត់និយាយទៅមានវិបត្តិច្រើនអញ្ចឹងចាចាបញ្ហាអញ្ចឹងយើងអាចនិយាយជាគ្លីទៅថាពិនិត្យតាមដាននិងព្យាបាលគឺជាអ្វីដែលយើងត្រូវធ្វើនៅក្នុងការថែរក្សាសុខភាពផ្នែកនោះចាសូមអរគុណសម្រាប់ការចូលរួមនៅក្នុងថ្ងៃនេះចាចាទស្សនិកជនជាទីគោរពនិងជាទីមេត្រីលោកដនាងតនបានទស្សនានៅកិច្ចសម្ភាសរវាងអ្នកខ្ញុំជាមួយនឹងលោកស្រីវិជ្ជាបណ្ឌិតវណ្ថាសូលីកាដែលជាវិជ្ជាបណ្ឌិតឯកទេសជំនួយផ្នែកនៃមន្ទីរពេទ្យបង្អែកជ័យជំនះតាមរយៈការបកស្រាយរបស់លោកស្រីវិជ្ជាបណ្ឌិតជឿជាក់ថាទស្សនិកជនបានដឹងអំពីថាតើអ្វីទៅជាជំងឺដោះកន្ទុយថ្លែនហើយគួរតែមានវិធីសាស្ត្របែបណានៅក្នុងការទប់ស្កាត់ការពារអ្វីដែលសំខាន់គឺបើសិនជាមានបញ្ហាភ្នែកសូមរុះរាន់ទៅជួបជាមួយនឹងគ្រូពេទ្យឯកទេសជំនាញជំងឺភ្នែកដើម្បីពិនិត្យតាមដាននិងព្យាបាលដើម្បីទទួលបាននូវសុខភាពល្អ